ដំបូងនោះគឺខ្ញុំសូមអនុញ្ញាតរៀបការមុនគេតាក់ទងទៅនឹងមន្ត្រីអន្តរប្រវេសន៍នៃចក្រភពអន្តរជាតិ88គឺរងនការរីកគុណជាសមាជិកពលរដ្ឋក្រៅតែគាត់បានធ្វើលិខិតឆ្លងដែនទៅព្រឹកពលរដ្ឋនឹងការរីកគុណនេះតាក់ទងទៅនឹងមានស្រុក2ហើយមានស្រុកអូត្រូវនឹងចំ88ហើយជាពលរដ្ឋទាំងពីរស្រុកនេះគឺគេលើកលែងមិនឲ្យមានការធ្វើលិខិតឆ្នាំឬក៏មិនឲ្យមានការធ្វើការចំណាយលុយទៅទិញសម្បត្តិទៅធ្វើការឆ្លងដែនទេអញ្ចឹងយើងចង់បញ្ជាក់ថាថានេះគឺអាជ្ញាធរខេត្តនិងអាជ្ញាធរក្រុងតែឯកភាពគ្នាដើម្បីកាត់ចោលគ្រប់ចោលលើសំណើលោកសម្បត្តិជូនដល់ប្រជាពលរដ្ឋក្នុងប្រទេសដូចជានៅក្នុងទឹកអូត្រីដែលធ្វើដំណើរទៅប្រទេសថៃទៅព្រឹកឬក៏ទៅឬក៏វល់ល្ងាចអញ្ចឹងគឺថាមិនឲ្យមានការលក់ដូរជុំគាត់ទេប៉ុន្តែគុយទៅវិញគឺអាសមាជិករបស់អរិយណែអន្តរប្រវេសន៍នៃក្រសួងអន្តរជាតិប៉ៃហ្នឹងគាត់នៅតែបន្តលក់បន្តអញ្ចឹងវាជាបញ្ហាមួយអង្គការនៃការរីកគុណជាបន្តបន្តទៅបីជាអាជ្ញាធរហេតុរីកក្រុមនៃការគុំស្កាត់បែបណាក៏ដោយនៅតែលក់ទៅបន្តពីប្រទេសទាំងពីរហ្នឹងគឺបែរឡែកពីប្រទេសផ្សេងៗទៀតដូចជានៅតាមបណ្ដាខេត្តឬក៏នៅតាមបណ្ដាស្រុកផ្សេងការទីតាំងទីរបស់អាមេរិកជួនលើក្នុងខេត្តទីនេះហ្នឹងគឺពួកគាត់ចំណាយលុយថវិកាចំណាយថវិកាដើម្បីធ្វើសម្បត្តិធ្វើលិខិតឆ្នាំធូរតែគេដើម្បីធ្វើការទៅឆ្លងទៅប្រទេសថៃដូចជាមុនមកជាផលិតការចាលោកប៉ារីពាក់ព័ន្ធទៅនឹងសម្រាប់អ្នកដែលឆ្លងចេញចូលទៅធ្វើការទៅព្រឹកមកវិញល្ងាចដែលគាត់មានបំពេញបែបបបនឹងមានទិញសម្បត្តិអីនេះសម្រាប់សម្បត្តិនឹងមានបានសួរទេតម្លៃគាត់យកប្រមាណដែរហើយហេតុអីបានជាច្បាប់បានកំណត់ថាសម្រាប់ស្រុកអូស្ត្រូវនិងក្រុងប៉ោយប៉ែតនេះអត់តម្រូវឲ្យយកចំពោះពួកគាត់ចា៎នេះជាការលើកឡើងមួយបើរាជរដ្ឋាភិបាលឲ្យមានហើយនេះក្នុងបន្ទុកនៃការគ្រប់គ្រងរបស់អាជ្ញាធរខេត្តនិងអាជ្ញាធរក្រុងប៉ោយប៉ែតហើយចាំសម្បត្តិមួយគេធ្វើក្នុងតម្លៃពីមុនមកហ្នឹងគឺ250បាតបាទក្នុងតម្លៃ250បាតហើយ250បាតហ្នឹងមានលិខិតឆ្លងដែនហ្នឹងហើយគឺទៅទិញសម្បត្តិឆ្លងមួយទៀតតម្លៃ1000រៀលទៅ2000រៀលទៀតបាទនៅជាប់គ្នាតែម្ដងអញ្ចឹងបើសិនជាជាពលរដ្ឋនៅទីសុខខាងលើមានបានដូចជាអាមេរិកជួយលើដល់250បាតក្នុងមួយសន្លឹកនេះហើយគឺគេទៅបង្ហាញឲ្យកន្លែងលក់សម្បត្តិគូជានិចកោះធានហ្នឹងគេឃើញលិខិតហ្នឹងគឺគេយកលុយគាត់លក់សម្បត្តិបន្ថែមដល់1000រៀលទៀតទេយល់ទេកញ្ញាប៉ុន្តែចាចានេះគឺបានអញ្ចឹងតែគេប្រាប់ផ្សេងហ្នឹងគឺគេមានសិទ្ធិធ្វើទុកចាររបស់គេមានសិទ្ធិយកតាមពីលិខិតធ្វើលិខិត1250បាតនឹង1ហើយនឹងទៅពេញវត្តមួយទៀតគឺ1000រៀលទៀតបាននៅក្នុងកោះធានហ្នឹងអញ្ចឹងបានន័យថាដល់មកវិញគឺបានន័យថាអញ្ញាធរខេត្តនិងអញ្ញាធរក្រុងបានលំពោទៅមន្ត្រីជាន់ខ្ពស់ជាមិនឲ្យមានការរំពឹងទុកនៅក្នុងប៉ែដូចជានៅក្នុងទឹកអូជ្រៃទេលើកលែងតែស្រុកនេះទេនឹងអាចទៅអីទៅនឹងនិយាយរឿងរបស់គាត់ប៉ុន្តែគេគុំតពីក្រុងទេតែតាមគោលការណ៍មានលក្ខខណ្ឌដូចហើយហើយក៏គេលំពោឲ្យមិនឲ្យមានការលក់ពីបុរដ្ឋតែក្រោយមកក៏មានការជួយលក់ជាបន្តបន្ទាប់បាទធ្វើឲ្យមានការរីកគុណពីហោអែរហូតដល់ពេលឥឡូវនេះបញ្ហានេះគឺខ្ញុំបានជួបជាមួយនឹងលោកលក្ខរុមៀតជាប្រធានគណៈកម្មាធិការមួយគឺគាត់ហៅថាផ្នែករដ្ឋបាលមួយរបស់អង្គភាពអន្តរប្រវេសន៍នៃក្រសួងប៉ៃប៉ែគឺលោកបានបញ្ជាក់ប្រាប់ខ្ញុំថាលោកមិនបានលួចសម្បត្តិជូនវិជ្ជាពលរដ្ឋនៅក្នុងក្រុងប៉ៃប៉ែគឺទឹកអូត្រូវទេគឺលោកបានលុបចោលហើយលើទង្វើរបស់នេះគឺអាចឲ្យដល់ថាជាប្រវត្តិធ្វើការចាត់ចែងលើពួកគាត់គឺមិនមែនទេគឺបានធ្វើការឯកភាពទៅតាមអាជ្ញាធរក្រុងនឹងអ្នកខកខែដែលបានដំណើរពួកគាត់ពលនេះហើយនេះជាបញ្ហាមួយដែលលើកឡើងដល់មន្ត្រីនេះអន្តរប្រវេសន៍នេះគឺចောက်ស្គាល់តំណងអាជ្ញាបរិបាកចានេះគឺជាចំណុចមួយដែលថាខាងស្រុកអូស្រូវនិងក្រុងប៉ោយប៉ែតនេះគឺដោយដែលបានបញ្ជាក់ជូនអញ្ចឹងនៅក្នុងច្បាប់ចាគឺមានការបែរថាលុះឲ្យពួកគាត់ចាគឺមិនមានការចេញចូលនឹងត្រូវទិញសម្បត្តិទេក៏ប៉ុន្តែបែរជាមានទិញសម្បត្តិលោកប៉ារីចំណុចមួយទៀតដែលលោកថាមានការបំពេញទិញសម្បត្តិឬក៏លិខិត1250បាតហ្នឹងអាហ្នឹងគឺទៅម្ដងអស់ប៉ុណ្្នឹងឬក៏សម្បត្តិហ្នឹងគឺបានរហូតសម្រាប់ការចេញចូលហើយ1000រៀលហ្នឹងគឺទិញផ្សេងនៅពេលដែលចេញចូលម្ដងនោះចាអំណាចគឺប្រើសម្បត្តិមួយរយៈពេល3ខែណាបរិភាអូ3ខែចាចាគឺនិយាយពី3ខែចាំគេថាណាបរិភាឬនៅ88ឬលោកភូមិរានៅអូត្រីចាំលោកទី2ហ្នឹងអាចបង្ហាញលិខិតហ្នឹងឲ្យគេឃើញគេអាចលក់អនុបត្តិ1000ទៀតទេចា
ប៉ុន្តែគេខែមួយចូលខែបានបាទគេចូលខែបានហើយបាទបាទហើយអាកាសពីនោះគឺដាក់ពេញធម្មតាចូលធម្មតាចាចានេះគឺជាលក្ខខណ្ឌមួយចាគឺលក្ខខណ្ឌមួយដែរសម្រាប់ពាក់ព័ន្ធទៅនឹងការចិញ្ចូវទិញសម្បត្តិហើយបើសិនជាមានសម្បត្តិដែលមានតម្លៃ250បាតសម្រាប់3ខែហ្នឹងហើយចាំបាច់យក1000នេះទៀតចាំ1000គឺអត់ឲ្យយកទេចាអញ្ចឹងនេះគឺជាចំណុចមួយដែលខុសឆ្គងសម្រាប់មន្ត្រីអន្តោប្រវេសន៍ខាងច្រកដែរលោកអបិរីបានជំរាបជូននោះសង្ឃឹមថានឹងអ្វីដែលលោកអបិរីបានតាក់ទងនឹងសួរសម្រាប់មន្ត្រីបានធ្វើការឆ្លើយបំភ្លឺហ្នឹងគឺអត់មានយកទេក៏ប៉ុន្តែបែរជាសម្រាប់ប្រជាពលរដ្ឋឬក៏អ្នកធ្វើដំណើរគាត់ជាអ្នកដែលបងគាត់បងរាល់ថ្ងៃអញ្ចឹងសង្ឃឹមថានឹងសម្រាប់ពាក់ព័ន្ធទៅនឹងចំណុចនេះកុំឲ្យមានសោះចាគឺកុំឲ្យដូចតែខ្លួនឆ្លើយថាអត់មានក៏ប៉ុន្តែប្រជាពលរដ្ឋនឹងបងរាល់ថ្ងៃ